10 នាទីដែរយើងតែពេញឡានហើយពេញទៅមកវិញស្មីអីនោះបុកខ្មាច់ណាខ្មាច់នេះណាខ្មាច់ទៅមានបុកខ្មាច់ក្រមក្រមវិញខ្មាច់ក្រមក្រមវិញបុកបុកខ្មាច់ខ្ញុំយកបាន50វីដេអូហើយមកខ្ញុំយកទៅឲ្យទុកឲ្យបងម្ដងអត់ទេមែនតើលើវាចាប់ដើមកម្រើកតិចតិចហីប្រហែល300សត្វបើបើមកមើលមកចុយមកឥឡូវទៅនឹងហោះ